នេះនោះមែនទេទូទូអូអញសាអូសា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 នោះក្រោយអូមកអូមកអូបានគ្រប់ជើងឯងអូនោះតាក់នោះអូនោះអូតាក់នេះតាក់នេះអរេតើនោះឡើយសាទាំងអស់វ៉ាវតុកទៀតសាចុងដល់សាអាអូលើកទៅទូចនេះជួយមកមកអូសចាប់អើថៃអញអត់ថ្ងៃណាអើជួយអញអាយូរចាំសុំអញអើអូនជោគវិញហើយឯងមកកាន់នេះអត់ពើវិញនេះអត់ពើវិញអត់ជាប់លិញមកអើយស៊ីអាទូទូអមទូអញយកមកជោគពីអាយាយាទៅទីយាយយាយដកដងចេញហ្នឹងដកដងនោះមួយមកដកដងហ្នឹងចេញមកអានេះនេះមិនដកហ្នឹងទៅធំទេអូយទៅមកហេងទៅទុក3 4ថ្ងៃមក2ថ្ងៃទុកដូចទុកបារ៉ាមកជឿហីបាំងបាំងកាមេរ៉ាជូថយជូហ្នឹងជុំផ្លែក្រហមបាទបាទថយថយថយពីយាហៀនអូយគូចក្លបបថៅក្លបលឹងបថៅគ្រប់10 10ទៅខ្ញុំឯងខ្លៃមកគូលោកថៅមកគូហាដកលុយត្រីចេញដាក់លុយនេះវិញហើយមិញស៊ីបងខ្ញុំមកចាប់ឲ្យកុំឲ្យគុតដល់10គុតទេអេអា11ខ្ញុំយ៉ាងបាទខ្ញុំទៅឲ្យរហូតតែអញនឹងអត់អីអាបាច់ទេតែយកតកែបានមួយអេគេបានម្នាក់មួយម្នាក់មួយមកព្រឹកចូលបើចូលមកមួយពាន់នៅឲ្យយឺនចូលចូលអាថ្ងាស់លើអីណ៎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 អត់តែតែតែមួយថតថតមាននឹងថតមាននឹងនឹងអ្នកដឹងណាអឺហានលៀងហេងវីដេអូអីក៏អីក៏កាមេរ៉ានឹងវីដេអូកាមេរ៉ាទៅលឿនអីវីដេអូវីដេអូវីដេអូបោះចេញទៀតឡើយមានអារម្មណ៍មិនដែរមានអារម្មណ៍ថាប្រញាប់ស្ទូទៀតខ្ញុំថតពេក